น่าจะบัตรทอมยมประการนาสมกราบถวายมังกุมจมปุกประพุทธประทัวประสังได้เจรัตนาดอนองนำคุ้งปุกสมกราบถวายมังกุมจมปุกประเทรานุเทระนักรบรองต้องจึงขนมเรียกกับเป็นนิยมประการหน้าหนึ่งเลิกโยกหนึ่งสเปียสัตได้ยังศึกษาสเปียสัตถนะไตรนั่นคือศาสนาสเปียสัตตีมาภัยมวยแต่เมียนสิกได้อัตนัยท้าโจรสาคล้วนเลยกำหนดคล้วนลายอัตตาโนรุนุระไขเผ่แวะเมียอะนอยเหนั่งกับใบในบ้านเสียบนักนองตีบอกให้มวยแต่เมียนติดใจอันใดนะโจรสาคล้วนเลยกำหนดคล้วนลายอัตตาโนรุจังในขนมสิกใดในศาสนาสเปียสัตนี้โลกอธิบายថាបុគ្គលក៏បីថែរក្សាក៏បីរក្សាក៏បីរក្សាក៏បីរក្សាខ្លួនកំដុតបំផ្លាញខ្លួនគឺកុំធ្វើคือกำធ្វើខ្លួនឲ្យវិនិច្ឆ័យនៅក្នុងមហន្តរាយនានាឲ្យតោះគឺខ្លួននោះគឺបុគ្គលរក្សាបានដោយកម្រពេក
mà bị pro luôn ra vật vật tam âm nai rồi bọc cái lệ tham mà đá cái lệ cứ chỉ kêu sao mong thằng này tại rộp sòng cọt chật mà nuôi ai đặt nơi khăn nòng bà bạc salบุคคลដែលត្រូវរក្សាខ្លួនក៏បីញ៉ាំងសតិសម្បញ្ញៈឲ្យភ្ញាក់រលឹកដឹងខ្លួនគ្រប់កាលទើបអាចរក្សាការពារខ្លួនបានការដែលរក្សាខ្លួននោះគឺត្រូវប្រយ័ត្នខ្លួនរវាងការពារខ្លួនមិនឲ្យប្រព្រឹត្តទៅតាមអំណាចរបស់កិលេសពលគឺតាមអំពើចិត្តដែលនឹកឃើញណាចង់ធ្វើអ្វីក៏ធ្វើនោះឲ្យសោះព្រោះកិលេសជាភ្លើងមានកម្លាំងណាស់ឥតមានផ្សែងហុយឲ្យឃើញប្រកបដូចជាភ្លើងធម្មតាឡើយបើមានកម្លាំងបើព្រោះកិលេសជាភ្លើងដែលមានកម្លាំងខ្លាំងណាស់ឥតមានផ្សែងហុយឲ្យឃើញប្រកបដូចជាភ្លើងធម្មតាឡើយបើពោលដោយសង្ខេបមានតែ3ទេរាគៈគិទេអានេះសរសេរដែលរៀងខុសទោសៈគិមោហៈគិគឺភ្លើងគឺរាគៈភ្លើងគឺរាគៈភ្លើងគឺទោសៈប្រកបដូចភ្លើងគឺមោហៈអាចដុតរੂរៀលធ្វើឲ្យក្តៅក្រហាយអន្ទះអន្ទែងណាឲ្យស្វែងរកនៅអំពើទុច្ចរិតផ្សេងមានហេតុនេះហេតុនោះបានជាសាសនៈសិភាសិតនេះបង្កប់ឲ្យរក្សាខ្លួនឲ្យរឿយក៏បីរក្សាខ្លួនឲ្យរឿយនេះញោមចឹងអាភ្លើងអត់ផ្សែងនេះគឺមានការដុតរੂរៀលចឹងពាក្យថាកំដុតខ្លួនឡើយគឺកុំឲ្យដុតបំផ្លាញខ្លួនឲ្យក្តៅរੂរៀលទៅដោយអំណាចនៃភ្លើងកិលេសតែឆេះនៅក្នុងខ្លួននោះឡើយឯវិធីដែលរក្សាខ្លួនក៏បីដើម្បីកុំឲ្យភ្លើងកិលេសដុតរੂរៀលនោះពោលដោយសង្ខេបមានការពិចារណាអសុភកម្មដ្ឋានឬកាយកតសតិដើម្បីសម្រត់រាគៈចម្រើននៅមេត្តាភាវនាដើម្បីបន្ថយនៅទោសៈពិចារណានៅអនិច្ចំទុក្ខអនត្តាអនិច្ចំលក្ខណៈទុក្ខលក្ខណៈអនត្តលក្ខណៈដើម្បីកម្ចាត់បងនៅមោហៈគឺសេចក្តីវង្វេងផន់ភាំងដែលជាហេតុនាំឲ្យមនុស្សធ្វើអំពើអាក្រក់ផ្សេងតាមតែប្រទះអញ្ចឹងសេចក្តីនៃប្រគាថានេះគឺលោកចង់ឲ្យយើងមានស្មារតីកម្ចាត់បងនៅភ្លើងទាំងឡាយ3មានរាគៈគិទោសៈគិមោហៈគិអញ្ចឹងការភ្លើងនេះគឺវាមានកាលណាដែលយើងមានឆន្ទរាគៈស្រឡាញ់រូបសម្លេងក្លិនរសផុតពៈនិងធម្មអារម្មណ៍ទាំងឡាយហ្នឹងគឺជាការដុតនៅសន្តានចិត្តរបស់ខ្លួននឹងឲ្យរੂរៀលទៅក្នុងកាមរាគៈគឺនៅក្នុងផ្លូវប្រធัวប្រាប់ថាឲ្យកម្ចាត់បងនៅរាគៈដោយចម្រើននៅអសុភកម្មដ្ឋានជាដើមដែលឲ្យឃើញថារូបសម្លេងក្លិនរសផុតពៈនឹងជារបស់គោខ្ពើមរអើមនឹងគឺរូបជាពិសេសសំដៅទៅលើតម្រេកត្រីតានៅក្នុងឆន្ទរាគៈនឹងឯទោសៈហ្នឹងក៏បីជ្រាបផងដែរថាទោសៈនេះគឺជាភ្លើងក៏បីពិចារណាឲ្យឃើញថាទោសៈគិនេះគឺជាភ្លើងមួយដែលដុតណាដែលដុតចិត្តរបស់ខ្លួនហ្នឹងធ្វើឲ្យយើងអាចនិយាយទៅគឺមានអ្នកខ្លះដុតផ្ទះដុតសម្បែងហ្នឹងគឺដោយសារតែទោសៈនៅក្នុងចិត្តរបស់ខ្លួនហ្នឹងវាឆេះណាវាឆេះទៅក៏ប្រើដៃប្រើជើងនឹងឲ្យប្រព្រឹត្តនៅអំពើផ្សេងកើតតែភ្លើងមែនទែនតែម្ដងប៉ុន្តែ
thì cái đây bật nó cứ bọn trung đã tiền ta cầm ở dương đợt cái là để dương sờ lạnh cái đây cái là để dương nguyên cái đây khăn cái đây cái là để dương vùng bên mình đang thực cả bật nó không rụp bật thua nó niềm bật thua cái đấy cứ chỉ cả đợt đợt cái phơn nó cứ ọt miền ô ấy thế ô cứ cam một côn thành pram nắng miền rụp lên lần rồi phật tập vẽ nắng kia chia rụp hàng cao vật thụ cam nó có miền riêng kẹt tô sạ mô hạ đây chỉ phơn được hàng cái đó có đợt tô tam mà giật tận nạ đạp pi nắng này chỉ bọn đạt cái chật rụp lên lần rồi phật tập vẽ thăm miền ram nắng cứ thưa ai miền riêng kẹt kỵ tô sạ kỵ mô hạ kỵ nó có che thôn thơ tới bây giờ che sầm beng che ấy nó cứ việc làm để việc nó tiền rồi lột về che nó tiền tập sầm bát để bạn năng cóชีวิตgiang thông đóng cứชีวิตđể bạn năng bạn tay bạn sân đểชีวิตbao giờ che đôi phơn mình tất bàn tayประสานbao giờនឹងមានបនកសលដែរវាមិនមានរាគៈទោសៈមោខៈគិនៅខាងក្នុងនេះយើងរមែងបាននៅសុគតិភពផ្សេងមកវិញប្រសិនបើយើងមានភ្លើងគឺរាគៈគិទោសៈគិមោហៈគិនេះនៅក្នុងចិត្តសន្តានដុតរឿយយើងក៏អាចថាកាន់នៅអបាយភូមិបានទាគៈប្រព្រឹត្តទៅក្នុងប្រែទោសៈនឹងប្រព្រឹត្តទៅក្នុងនរកមោហៈនេះប្រព្រឹត្តទៅក្នុងកំណើតដេរិឆានជាដើមចឹងនៅក្នុងពគាថានេះព្រះអង្គទ្រង់ដាស់តឿនក្រានរំលឹកយើងថាចូលរក្សាខ្លួននៅរឿយកំដុតខ្លួនឡើយគឺចង់និយាយថាការដុតហ្នឹងគឺដុតទៅដោយរាគៈដុតទៅដោយទោសៈដុតទៅដោយមោហៈរាគៈគឺជាលក្ខណៈរបស់លោភៈហ្នឹងគឺជាប់ចម្ពាក់នៅក្នុងអារម្មណ៍ផ្សេងទោសៈគឺទោសនឹងវត្ថុដែលបានជួបប្រទះមោហៈមិនស្គាល់នៅសេចក្តីពិតអញ្ចឹងការចម្រើននៅកម្មដ្ឋានអសុភកម្មដ្ឋានកតាកាយកតាសតិការសម្រិតនៅរាគៈការកម្រិតនៅការចម្រើននៅភាវនាដើម្បីបន្ថយនៅទោសៈមានការរក្សាសិលមេត្តាឲ្យបានច្រើននឹងទៅក៏កំចាត់បងនៅទោសៈណាព្រោះទោសៈនេះកាលណាដែលកើតច្រើនវាធ្វើឲ្យខ្លួនឯងនឹងមានអាយុខ្លីឬក៏ថាជាម្នាក់ដែលមានគេហៅថាស្មារតីអន់ស្មារតីអន់ឬក៏គ្រប់គ្រងនៅអារម្មណ៍ខ្លួនឯងវិបាកហើយក៏คล้ายទៅជាមនុស្សវាមានវិបត្តិផ្លូវចិត្តដល់ថ្ងៃក្រោយឬក៏ជាមនុស្សដែលមានគេហៅថាកើតរោគនឹងគឺជំងឺខាងបាក់ទឹកចិត្តអីលឿនដោយសារតែទោសៈវាដុតកម្ដៅនឹងក្នុងចិត្តនឹងខ្លាំងហើយមោហៈដើម្បីពិចារណានៅអនិច្ចំទុក្ខអនត្តាដែលជាការមិនទៀងមិនទាត់ការកើតរលត់នៅសង្ខារទោះបីជាសុខក្តីជាទុក្ខក្តីក៏រមែងតែប្រាត់ប្រាសវិនិច្ឆ័យជារឿងធម្មតារបស់សង្ខារធម៌ដែលកើតនៅក្នុងโลกនេះมันបានជាប់ចម្ពាក់ទេអញ្ចឹងគឺរាគៈគិទោសៈគិមោហៈគិនេះគឺជាភ្លើងគឺជាភ្លើងហ្នឹងហើយភ្លើងនឹងការសន្សំច្រើនទៅក៏នាំឲ្យយើងកើតនៅក្នុងអបាយភូមិណានេះគឺជាអូវាទរបស់ព្រះសម្មាសម្ពុទ្ធមិនមែនជាមនុស្សធម្មតាមិនមែនជាមនុស្សដែលមានកិលេសមកសម្ដែងទេគឺព្រះអង្គជាអ្នកអស់នៅកិលេសសម្ដែងដើម្បីអីដើម្បីឲ្យសត្វលោកនឹងបានដឹងអញ្ចឹងការមានសតិសម្បញ្ញញ្ញៈនេះការមានសតិសម្បញ្ញញ្ញៈនេះគឺជាការហូតខ្លួនចេញអំពីរាគៈគិទោសៈគិមោហៈគិណាអញ្ចឹងគឺបកាឋាននេះគឺចង់ឲ្យយើងមានសតិស្មារតីកិច្ចអំពីការដុតណាការដុតគឺ
คือการดดนี่คือดดอดเมียนอดดอดเมียนเพลิงกับปันแต่อาจวินเนียวินเนียคือดดแต่ใดเรียกแกะดดแต่ใดตัวสะดดแต่ใดโมหะจังคือโมหะนี่คือจีอวิจีสกได้หลงงงโบกเลยล้อมได้เยิงบานศักษาในขนมเปรอภิธรรมไม่แต่เมียนเรียกแกะคือจิตในลูกเพะตัวสะนี่ปีดวงเต็งเซนนึงวิถัวเอามนุษย์เยิงอายุใครเตอว่ามนุษย์เยิงการในวิบัติเซนมหันตรายเซนโดยซาแต่ระบบใบยางนี้อาจกำติดในจัดระบบเยิงกำเรียกแกะตัวสะโมหันนิการในขนมจัดนะรำเมงกำติดในจัดหนึ่งเกี่ยโดยเฉแฉะได้การอัมพีได้นะรำเมงซีหนึ่งได้หนึ่งยางนามันกิเลสการในขนมจัดรำเมงกำติดในจัดหนึ่งไอให้รำเมงดดในจัดหนึ่งไอเอาเศร้ามองให้เอาผู้ประตูตามอำนาจในระบบในเรียกแกะกิตัวสะกิโมหะกิก็ดอนเราใส่ได้เป็นเดียจังโดยเฉพาะพระองค์ตรงด่าเตือนยื่งกับเอาดดนึงคือเอายื่งบรรทุบรรทอยกับเอาการโนเรียกแกะกับเอาการโนตัวสะกับเอาการโนโมหะโดยการจำร้านเมียนการจำร้านการกตาสติเมียนการจำร้านโนสุภะกรรมฐานดำไปกำจัดบังโนเรียกแกะดำไปจำร้านโนพิวันดีดำไปรักษาโนสัลดำไปกำจัดบังโนตัวสะการจำร้านการระลึกนึกtừขนมการปรับปราวินิอันตรายเสียงในขนมสามัญอย่างแหลกขนาดนั้นคือเจียการจำรานึกปัญญาดำไปกำจัดบังโนโมหะนั่นคือแต่เพียงนี้คือพระองค์อัดเมียนไอสำแดงไอเวนช่างไงกับปันแต่เจียคลัมเจียเครื่องจังดักเตือนถากำอ้อยดดครูนไอนะผมเลยเชื่อบุญตัดดดเกี้วิบันดดครูนไอรู้จะหายนะคือดัดใดตัวสะดัดใดเรียกแกะดัดใดโมหะนั่งเองจึงในขนมปเกียทานในขนมสเปียสัตนี่มีประมาณปันได้แต่เจสเปียสัตตีมาพายมวยแต่มีสิ่งใดท้าอัตตาโนระไข่เผื่อแวะมีอะโดยหะโดยหินะจูระซาคลุนเรื่อยๆกับดัดคลุนลายนะกับใบเฉียบจังยืนในขนมสเปียสันนี่บรรจบแต่ปัญหาให้บรรต่อต่อไม้สายยืนหนึ่งศึกษาเตะตรงตัวหนึ่งสเปียสัตตีมาพายปีคืออัตตานันจะนักเคียเตเสกอมสำหรับคลุนไอ้ลายนั่นคือจำเวลีทั้งไอ้สายยืนหนึ่งศึกษาบรรต่อต่อเตียนจึงในขนมทั้งนี้เตะตรงหนึ่งสเปียสัตก็สอนนำมันถัดจับจึงมีการโคชโกงโดยประการมวยสำคัญแต่ไปตัวปีประเทศราเทระกบเอาหนึ่งยันยมจุปุตบอสัตจึงในขนมกาเป็นนิขยมประการสมกราบถวายบุญกุมเลี้ยหนึ่งจำรันโปลี